ទីបំផុតរាល់ព័ត៌មានលេចធ្លាយទាំងអស់បានឈានមកដល់ភាគបញ្ចប់ដោយថ្មីនេះក្រុមហ៊ុន OPPO ប្រចាំប្រទេសយើងបានបង្ហាញវត្តមានទូរស័ព្ទឆ្លាតត្រកូល Reno ចំនួនថ្មីជាផ្លូវការហើយនិងបានដាក់ឲ្យតែសាកល្បងជាលើកដំបូងកាលពីថ្ងៃអាទិត្យថ្មីនេះដែរដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជាចំណាប់អារម្មណ៍ខ្លះទៅដល់អ្នករាល់គ្នាបន្ទាប់ពីខ្ញុំបានបើកប្រអប់និងចាប់កាន់ដំបូងលើ OPPO Reno4 នេះរួចជំរាបសួរនិងសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសាន់នីស្វាគមន៍មកកាន់ Cambo Report អញ្ចឹងរបស់សំខាន់ដែលយើងទទួលបានពីក្នុងប្រអប់មានដូចជា Reno4 មួយគ្រឿងខ្សែសាកកាសខ្សែដុំសាកថ្ម30វ៉ាត់ម្ជុលចាក់ស៊ីមនិងស្រោមថ្លាទុកសម្រាប់ការពារមួយហើយបើងាកមកពិនិត្យមើលលើរចនាបថរូបរាង Reno4 ឃើញថាលើកនេះ OPPO បានដុសខាត់លើផ្នែក design កាន់តែស្អាតជាងមុនមានសាច់ក្រឡាគ្រៀតលើខ្នងខាងក្រោយដែលមិនងាយចម្លងស្នាមម្រាមដៃពិសេសម៉ូដកាមេរ៉ាកាន់តែទាន់ចំនួននិងទាក់ទាញមួយកម្រិតដែរសម្រាប់កាមេរ៉ា4គ្រាប់ខាងក្រោយនេះមានមួយគ្រាប់ជា lens ដើមទំហំ48 megapixel គ្រាប់ទី2ទំហំ8 megapixel និង2គ្រាប់ចុងក្រោយទំហំ2 megapixel ដូចគ្នាចំណែកវីដេអូវាធ្វើការបានក្នុងកម្រិត 4K 30 frame មកផ្នែកខាងមុខ Reno4 មានផ្ទៃលាតទំហំ 6.4 អ៊ីនជាប្រភេទ Super AMOLED អាចបង្ហាញរូបភាពក្នុងកម្រិត Full HD+ ជាមួយខ្នាតអេក្រង់វែង 20/9 និងមានដាំឡែនទម្លុះអេក្រង់ជាកាមេរ៉ា Selfie ទំហំ32 megapixel និងមួយទៀតជា AIE Smart Sensor ចំពោះកម្លាំងម៉ាស៊ីនទូរស័ព្ទនេះប្រើប្រាស់បន្ទះ chip Snapdragon 720G មាន RAM ទំហំ 8GB ជាមួយអង្គផ្ទុកទិន្នន័យ 128GB និងដំណើរការដោយ Android 10 ចេញពីប្រអប់មកស្រាប់ចំណែកឯថាមពលថ្ម Reno4 មានទំហំ 4015 mAh និងគ្រប់គ្រងបច្ចេកវិទ្យាសាកថ្មល្បឿនលឿន WOOF 4.0 ផងដែរតាមរយៈដុំសាកកម្លាំង30វ៉ាត់សរុបមកវិញអ្វីដែលខ្ញុំបានបង្ហាញនេះគ្រាន់តែជាចំណុចលក្ខណៈសម្បត្តិត្រួសប៉ុណ្ណោះហើយបើចំពោះចំណាប់អារម្មណ៍ខ្លីពីខ្ញុំគឺថានេះជាទូរស័ព្ទដែលទទួលបានកំណែអាប់ដេតច្រើនទៅលើផ្នែករូបរាងពិសេសលើប្រព័ន្ធកាមេរ៉ាមុខក្រោយនឹងតែម្ដងហើយសម្រាប់ពេលនេះខាងក្រុមហ៊ុនក៏បានបើកឲ្យកំងទុកមុនលើ OPPO Reno4 ដែរចាប់ពីថ្ងៃទី10ដល់ទី15សីហាក្នុងជម្រើស2ពណ៌ Galactic Blue និង Space Black ហើយអតិថិជនក៏នឹងទទួលបានកាដូបន្ថែមដែលមានតម្លៃសរុបប្រមាណ$290យ៉ាងណាសម្រាប់វីដេអូ review ពេញពីវាបងចុងសីក៏ទើបតែបានទម្លាក់ចូលទៅក្នុង YouTube Channel និង Facebook Page របស់គាត់ហើយដែរដែលគ្នាយើងអាចចូលទៅមើលបន្ថែមបានអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចសរសេរជាមតិយោបល់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ